នេះបងទៅធ្វើការហើយហ៎គិតតែខ្ញុំទៅដើរលេងមែនទេបានសួរដូចឈួតចឹងមិនមែនទេខ្ញុំចង់តែសួរថាបងទៅធ្វើការតើហើយរាល់ថ្ងៃនេះខ្ញុំទៅដើរលេងមែនទេអត់ជិះជិះផ្ទះតាំងតែទៅធ្វើការហើយហីយ៉ាប់មែនបងមិននៅញ៉ាំបាយជាមួយកូនហើយនឹងខ្ញុំត្រឹមទេហ៎គ្មានអារម្មណ៍ស៊ីទេអញទៅហើយទៅតែសួរក៏មិនបាននិយាយក៏មិនបានបងឥឡូវក៏ប្លែកម្លេះម៉ាក់ម៉េចក៏លោកប៉ាមិនបាយបាយកូនអញ្ចឹងពីមុនកូនទៅរៀនប៉ាប៉ាដែរតែបាយបាយកូនជានិច្ចឥឡូវម៉េចក៏លោកប៉ាប្លែកម្លេះមិនអីទេណាកូនប៉ាឯងតែតែអញ្ចឹងឯងម៉ាក់កូនឆ្ងល់មួយទៀតហេតុអីលោកប៉ាជិះឡានយើងជិះម៉ូតូអញ្ចឹងមកពីលោកប៉ាឯងខ្លាចម៉ាក់ប៉ូឡាហ្នឹងណាព្រោះអីម៉ាក់ប៉ូឡាណោះអូចឹងតាបានម៉ាក់ជិះម៉ូតូរហូតហើយបច្ចុប្បន្ននេះមែនកូនទៅរៀនទៅណាម៉ាក់ទៅផ្ទះវិញសិនហើយម៉ាក់កូនសុំអោបមួយណាម៉ាក់អាកុំភ្លេចមកយកកូនណាបាយបាយរត់ឈប់ទិញអំពៅមួយសិនដើម្បីទុកញ៉ាំកំដរពោះលោកពូទិញអំពៅមួយអើចន្ទធាអាពូឃើញឯងនេះដូចជាកំសត់ដល់ហើយកាលពីមុនឯងមានសម្រស់ស្រស់ស្អាតណាស់មិនក៏ឥឡូវខ្លួនខ្មៅម្លេះក្មួយពីមុនណាឯងគឺជាបវរកញ្ញាជើងឯងប្រទេសចាំប្រទេសឥឡូវមិនក៏ឯងខ្មៅម្លេះតិចប្តីឯងមានស្រីណាបើឯងមិនចេះធ្វើខ្លួនអញ្ចឹងមិនអីទេពូហើយលោកពូសនក៏និយាយក៏ត្រឹមម្យ៉ាងដែរតែខ្ញុំមានកូនហើយខ្ញុំនៅចង់ស្អាតធ្វើអីទៀតព្រៀងនៅទីនោះសែនឆ្ងាយគ្មានថ្ងៃអាចជួយបាននាងដូចខ្យល់បងចោលមេឃភ្លៀងជំរៀងដែលច្រៀងខ្វាំងភ្លេងមិនថាអ្នកណាមកពីណាក៏មិនអាចផ្លាស់ប្ដូរក្តីស្រឡាញ់ដែលបងមានចំពោះអូនបាននោះឡើយក្នុងចិត្តបងគឺមានតែរូបអូនម្នាក់គត់ដាំភ្លេងវីយូទួញធ្ងអង្គកំឡុងហន់នឿយនឹងតតាំងលោកអីស្នេហាមនុស្សលោកបកស្រាយមិនច្បាំងឆ្ងល់ណាស់កើតមកកាដើម្បីអ្វីពេលដែលហន់នឿយខ្លាំងក្រុមយ៉ាងអង្គដំឡៃមិនក៏បងយូរម្លេះអើយឯណាផ្លូវអើយបងនេះបងតុំតែមកពីណាម៉ោង11យប់ហើយណាបងតុំតែមកមែនទេខ្ញុំចាំបាយបងណាអ្នកឯងស្លាប់ម៉េះយើងមកពីណាសិតតែយើងកុំចេះក្បាលអ្នកឯងនឹងអមម៉ាម៉ាយើងឯងកុំចេះមកតែរបស់យើងយើងមកពីណាទៅស្រាច់របស់យើងតាមមួយទៀតសំណាងឲ្យដែលយើងមកបើយើងយើងស្អប់មុខអ្នកឯងខ្ពស់មុខអ្នកឯងជាងអាចទៅទៀតអញមិនមកត្រូវលុះអ្នកឯងសួរច្រើនណាអញប្រាប់ថាកុំអោយសួរនាំអញច្រើនតែសួរនាំអញច្រើនដាក់អញ្ចឹងសាំមែនវ៉ៃអើយសាំអើយសាំមកខ្លាំងណាស់មកខ្លាំងគ្រប់យ៉ាងទាំងការងារម៉ោង6គេចេញតែបងម៉ោង11ទៅបងចេញមិនក៏ខ្ញុំកំសត់ម្ល៉េះ